ជាធម្មតាការធ្វើម្ហូបបែបស្រុកស្រែឬក៏បែបជនបទគឺជាជំនាញរបស់មេបឹងហើយនិងខ្ញុំហើយបងប្អូនដោយសារតែវីដេអូនីមួយៗគឺខ្ញុំតែងធ្វើម្ហូបបែបស្រុកស្រែនេះគឺជាត្រីស្រែដែលយើងបានចិញ្ច្រាំដោយផ្ទាល់ដៃហើយយើងយកតបមកដើម្បីធ្វើជាប្រហិតបងប្អូនតោះមកតាមដានការមេបឹងហូបបន្តិចមើលតើឆ្ងាញ់ប៉ុណ្ណាអញ្ចឹងណា ដល់កនេះជាតិប្រយគូខាន់ទៅមកវិញហ្នឹងបងឈឺជើជាតិអត់ អីទៀតណា វីដេអូនីមួយៗបងអូនតែងតែធ្វើគឺទាក់ទងអំពីស្រុកស្រែជនបទឬក៏ការច្នៃម្ហូបឬក៏ការធ្វើម្ហូបគឺមិនមានអ្វីជាអស្ចារ្យប៉ុន្មានទេបងប្អូនប៉ុន្តែក៏ខ្ញុំចង់បង្ហាញអំពីទស្សនភាពឬក៏ទេសភាពបែបស្រុកស្រែការធ្វើម្ហូបបែបជនបទឬក៏ការរោបន្លែបន្លុកមិនថាអំពិលមិនថាអីទេគឺមេបឹងឡើងកាវហើយកាវក៏បានគឺឡើងបេះតែម្ដងបងប្អូនហើយពេលខ្លះខ្ញុំឆ្ងល់ដែរដែលមេបឹងក៏ថាមានក្តាប់អំពិលគឺអំពិលហ្នឹងក្តាប់ប៉ុន្តែក្តាប់វាមានគ្រាប់ហើយវាមិនមែនដូចជាតន់ទុំទេ ហើយប៉ុន្តែនៅលើដើមហ្នឹងគឺមានទុំខ្លះបងប្អូនប្រហែលជាបានឃើញវីដេអូពីមុនពីមុនបងប្អូនបានធ្វើហើយដោយសារតែឡើងរួនអីចឹងទៅហើយថ្ងៃនេះគឺខ្ញុំមានត្រីស្រែប្រហែលជាមួយសមរុំដែរហើយមេបឹងជាមួយតួខាន់ចឹងទៅក៏ចាប់ដើមចៀនបំពងចឹងទៅហើយត្រីរបស់យើងក៏យើងបានចិញ្ច្រាំរួចហើយហើយត្រីហ្នឹងគឺយើងអត់បានយកទៅកិនយកទៅអីទេបងប្អូនប៉ុន្តែគឺយើងយកទៅចិញ្ច្រាំហើយគឺយើងចាប់ដើមយកមកចៀនចឹងទៅ ហើយមុនដំបូងគឺខ្ញុំបំពងត្រីមុនដោយសារតែយើងបុកអំពិលខ្ចីចឹងទៅយើងតំណប់ជាមួយត្រួយរាំងឬក៏ជាមួយអំពិលខ្ចីហើយយើងចៀនត្រីផ្សេងគឺដាក់មកគឺថាជាតិណាស់បងប្អូនដោយសារតែម្ហូបបាបសុកស្រែជនបទឬក៏ការច្នៃម្ហូបរបស់មេបឹងគឺទាក់ទងអំពីធម្មជាតិសុទ្ធពិតពិត100%តែម្ដងបងប្អូនហើយតួខាន់ក៏ជួយប្រែចឹងទៅខ្ញុំក៏ធ្វើជាដៃកាមេរ៉ាមែនអញ្ចឹងទៅហើយភ្លេចមើលតែមួយផ្លេតត្រីចង់ខ្លោចបងប្អូន ហើយខ្ញុំក៏ចាប់ដើមបុកអំពិលបុកអីចឹងទៅចែកគ្នាធ្វើម្នាក់ម្ដាយមួយជើងចឹងបងប្អូនហើយខ្ញុំដាក់គ្រឿងផ្សំជាមួយប៊ីចេងម៉ាក់អ៊ីដឹងទៅហើយដើម្បីបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់ចឹងទៅបងប្អូនហើយណាមួយរក្សាសុខភាពយើងឲ្យល្អផងហើយមេបឹងក៏ចាប់ដើមតបប្រហិតយើងហើយគឺប្រហិតរបស់យើងនឹងយើងធ្វើបែបលក្ខណៈជនបទស្រុកស្រែហ្នឹងយើងអត់មានកិនទេបងប្អូនគឺយើងច្រាំដៃយើងហើយយើងដាក់ថងចឹងមកពប់ហើយគឺយើងចាក់ខ្លាញ់ចូលមកសំរុំហើយខ្លាញ់ដែលយើងចៀនត្រីសហ្នឹងគឺជាខ្លាញ់ល្អទេបងប្អូនហើយខ្លាញ់អានេះគឺយើងប្រើម៉ាករំដួលបងប្អូនគឺខ្លាញ់ខ្មែរសុទ្ធ100%តែម្ដងនិយាយពីថាចៀនដាក់មកគឺក្រហមឆ្អិនឆ្អៅគឺតំណងខ្លាំងមែនទែនហើយមេបឹងជាមួយតួខាន់គឺចែកគ្នាដូចជាខ្ញុំចឹងទៅម្នាក់ម្ដាយមួយជើងចឹងទៅហើយវីដេអូនេះគឺជាមិនមានអ្វីជាអស្ចារ្យប្រហែលទេបងប្អូនតែក៏បងប្អូនចង់ថតពីសកម្មភាពបែបនេះដើម្បីចែកជូនបងប្អូនមើលលេងកំសាន្តដើម្បីទស្សនាទៅតើមេបឹងហូបទៅឆ្ងាញ់ប៉ុណ្ណាហើយវីដេអូនេះតោះមកតាមដានមេបឹងហូបទាំងអស់គ្នា ហើយបើសិនជាបងប្អូននិយាយទៅមានការខុសឆ្គងសង្ឃឹមថាពុកម៉ែបងប្អូននឹងខន្តីអភ័យទោសហើយបងប្អូនដែលមិនទាន់ follow បងប្អូនកុំភ្លេច follow បងប្អូនមួយផងតោះមកតាមដានមេបឹងហូបទាំងអស់គ្នា Let's go. បាយកកទៀត ត្រួយរៀងបាយកកមានអីស្រុកស្រែ ដាក់អញ្ចឹងដាក់ មានតែប៉ុណ្្នឹងឯង ជាតិប្រយបងប្អូនអើយនេះមើលមេបឹងហូបអីមើលដល់កនេះជាតិប្រយជាតិនេះទូខាន់ទូខាន់ទៅមកវិញហ្នឹងបងឈឺជើជាតិអត់ អីទៀតណា មួយបាយកកទៀតត្រូវបណ្ដោយមើលមេបឹងដាក់ទៅក្រាញ់ខ្ញុំមានពងអត់ដាក់មើលអូនេះតំណងបងប្អូនអើយនេះអត់ត្រូវសំខាន់បងពិលអូត្រួយរាំងតិចតិចមកអាយយោជាតិបណ្ដោយនេះឆ្ងាញ់ហ្មងដាក់មើលដាក់មកឆ្ងាញ់ឲ្យបងប្អូនគាត់មើលមើលមានអីទេបងប្អូនអើយមកហូបបែបស្រុកស្រែជនបទមានតែប៉ុណ្្នឹងឯង ស្រែអីឆ្ងាញ់នេះ ជាតិបណ្ដោយសំខាន់នេះត្រីស្រែបើយើងមានពងទូចទូចនេះពងទៅទូខាន់ដាក់មួយម៉ាត់មើលអីបណ្ដោយ ចាំមើល ជាមួយបុកអំពិលស្វាយអើបុកអំពិលច្រឡំបុកស្វាយអេបណ្ដោយជាតិបណ្ដោយជាតិជាតិបណ្ដោយអេបណ្ដោយ ជាតិបណ្ដោយ